ថ្ងៃនេះផ្លាស់ប្ដូររសជាតិនាំក្មួយនាំប្អូនទៅញ៉ាំបាយនៅឯវាលស្រែផងដែរបងប្អូនដូចតែបងប្អូនបានឃើញអញ្ចឹងបាទថ្ងៃនេះយើងមានដូចជាត្រីអាំងហើយនិងប្រអុកប្រហុកអាំងដាក់ខ្សាំងអីចឹងណាកញ្ច្រាំគ្នារសជាតិបងប្អូននៅតែអំបេះមួយដំបេះមកឲ្យ1លើ10តែម្ដងបាទដូចជាមានប្រឡែសាឡាត់ស្រួយហើយនឹងត្រសក់យើងនឹងដែរដាក់ចូលមាត់ទៅជាតិម៉ាជាតិជាតិបើជាតិណាបងប្អូនដូចតែបងប្អូនបានឃើញអញ្ចឹងបាទឆ្ងាញ់ណាស់បងប្អូនអើយហូបនៅឯស្រុកស្រែមិនថាមិនឆ្ងាញ់មិនបានបាទហើយក៏ជម្រាបសួរសួស្តីទៅបងប្អូនអ្នកបានមើលទស្សនាខ្ញុំទាំងអស់គ្នាកុំភ្លេចតាមដានដល់ចប់ទាំងអស់គ្នាណាបងប្អូនដូចជាក្បាលវីដេអូមិញបងប្អូនបានឃើញអូបងប្អូនឆ្ងាញ់នោះមួយឆ្ងាញ់ណាស់ហើយឥឡូវយើងក៏រៀបចំវាយខ្ជុំបង្កាត់ភ្លើងដើម្បីយើងអាំងជាមួយនឹងត្រីដ៏ស្រស់របស់យើងទិញមកពីផ្សារបាទមិនរកខ្លួនឯងទេបងប្អូនហើយបងប្អូនមើលទេសភាពពីក្រៅខាងក្រោយអូ the best ហើយដូចតែបងប្អូនបានឃើញអញ្ចឹងបងប្អូនមកយូរនៅខាងក្រោយក៏ស្អាតហើយអ្នកធ្វើរបស់យើងក៏ស្អាតស្អាតដែរបងប្អូនហើយនេះគឺជាប្រហុកខ្ចប់លឹកឈូករបស់យើងផងដែរព្រោះឯនៅតាមនោះអត់មានលឹកជីអញ្ចឹងណាបងប្អូនយើងក៏តែយកលឹកឈូកមកធ្វើជំនួសអាំងវាទៅមានអីបងប្អូនអាំងទៅឈ្ងុយមួយយ៉ាងដែរតែហើយនេះគឺជាអ្នកបក់របស់យើងដ៏ស្រស់ស្អាតដូចតង្ហាបក់ពីលើមេឃអញ្ចឹងបាទហើយនេះគឺជាអ្នកឈរចាំមើលរបស់ឆ្អិនបាទតែឆ្អិនរត់ចូលវូបងប្អូនហើយនេះគឺ view ពីក្រោយបងប្អូនអើយទេសភាពបាទហើយនេះគឺជាក្មួយរបស់ខ្ញុំបាទវាមកធ្វើ style website អញ្ចឹងឯណាហើយយើងមិនទាន់ ច្រឡំថាដង្ហា ដោយតែបងប្អូនបានឃើញអញ្ចឹងបាទសំបីតែអ្នកបក់ក៏ខ្ជូតដែរបាទមិនបាច់ទៅរកអ្នកបក់មកពីណាទេបក់តែសបកឡើងហ្នឹងឲ្យវាឆេះមកឬហើយយើងចាប់ផ្ដើមអាំងត្រីរបស់យើងហើយនេះគឺជាត្រីខ្ចប់របស់យើងមិនបន្តិចច្រឡំថាសំជ្រូកអីចឹងណាបងប្អូនមិនមែនទេបាទនេះគឺជាត្រីរស់របស់យើងបាទដាក់ចូលក្នុងស្លឹកឈូកបាទត្រីមានពីរក្បាលទេបងប្អូនយើងមានដូចជានំបញ្ចុកហើយទឹកត្រីអំពិលទុំត្រឡប់ជាមួយនំបញ្ចុកអញ្ចឹងណាយើងហូបទៅនោះគឺជាប្រហុកអាំងហើយត្រីចាប់ផ្ដើមឆ្អិនតិចតិចហើយបងប្អូនយើងអង្គុយញឹមចាំត្រីតែម្ដងបាទនេះរៀបចំស្រេចហើយបាទមើលទៅដល់ម៉ោងយើងលើកដាក់ក្នុងឈូកហើយលឹកឈូកហើយចាប់ដើមញ៉ាំនោះគឺជាប្រហុកបាទហើយនេះចាប់ផ្ដើមឆ្អិនទៅតេះចិត្តអស់បាទហើយបងប្អូនយើងតេះអស់មួយបាទហើយអ្នកដែលហូបហ្នឹងគឺលឿនណាស់បាទអ្នកដែលអាំងគឺយឺតណាស់បងប្អូននិយាយលេងទេបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាទៅបងប្អូនហើយកុំភ្លេចចុច like ចុច share ឲ្យអ្នកមួយផងកម្លាំងចិត្តរបស់ខ្ញុំវីដេអូថ្មីវែងហ្នឹងបងប្អូនអត់ដែលផុសវីដេអូវែងទេចាប់ផ្ដើមផុសសាកមើលមើលវាឡើង view អត់ចឹងណាបងប្អូនហើយទេសភាពខាងក្រោយបងប្អូនអើយនៅចិត្តទីក្រុងយើងដែរទេតែយើងនៅចិត្តកន្លែងធ្វើការយើងអញ្ចឹងណាយើងឆ្លៀតឆ្លៀតបានអញ្ចឹងណាបងប្អូនដូចតែបងប្អូនបានឃើញអញ្ចឹងណាបងប្អូនយើងឆ្លៀតពេលបានតែថ្ងៃសៅរ៍ថ្ងៃអាទិត្យចុងសប្តាហ៍ទេបងប្អូនហើយព្រោះថ្ងៃច័ន្ទថ្ងៃអីហ្នឹងយើងធ្វើការធម្មតាថែមម៉ោងធម្មតាយកលុយមកវិញទៀតណាបងប្អូនយើងមានពេលវេលាណាទៅហូបរាល់ថ្ងៃបងប្អូនអើយឆ្លៀតឆ្លៀតបានតែមួយអាទិត្យម្ដងមួយអាទិត្យម្ដងអញ្ចឹងណាយើងមក relax relax នៅចិត្តផ្ទះអញ្ចឹងណាបងប្អូនវាមិនឆ្ងាញ់ណាស់ណាទេបងប្អូនយើងវិចភួយវិចខ្នើយមកអង្គុយជុំគ្នាហើយយើងហូបហើយក៏យើងអង្គុយអាំងភ្លើងអាំងអីរៀងក្តៅដៃក្តៅជើងក៏យើងនាំគ្នាទៅផ្ទះវិញមួយទឹកដេកអីចឹងណាបងប្អូនហើយដូចតែបងប្អូនបានឃើញនឹងការហូបដោយតែបងប្អូនបានឃើញមុខអ្នកហូបអីចឹងបងប្អូនអូយរៀងប្រោនតិចបងប្អូនព្រោះអីខ្ញុំចេញធ្វើការមកគឺបុកមករកអាំងត្រីហូបតែម្ដងព្រោះអីបងប្អូនវាបបួលមកញ៉ាំបាយជុំគ្នាអញ្ចឹងណាថាអត់មកទេបងប្អូននៅចេញពីធ្វើការមកក៏យើងរៀបចំបោកខោអាវឌីអីចឹងណាហើយក៏ឆ្លៀតមកបំផ្លែជាមួយបងប្អូនទៅអញ្ចឹងមក relax relax ឲ្យធ្វើវីដេអូឲ្យបងប្អូនចែកបងប្អូនទស្សនាមើលទាំងអស់គ្នាអញ្ចឹងហើយបងប្អូនកុំភ្លេចមើលហើយកុំភ្លេចចុច share ចុច like ហើយ comment ម្នាក់មួយផងបងប្អូនហើយវីដេអូហ្នឹងឲ្យមានន័យច្រើនទេបងប្អូនទេបាទសូមអរគុណសូមជម្រាបលាបាទកុំភ្លេចចុច like ចុច share ផងបងប្អូន bye bye, see you again.